ប៉ុណ្ណា1 2ចាក់ខោវិញ្ញាណមួយចាក់ខោវិញ្ញាណចាក់ខោវិញ្ញាណថ្ងៃថ្ងៃនេះទីថ្ងៃនេះទីស្ទាំគាត់ទៅជាការសម្ដែងដោយសម្ដងអាចទៅលើក្នុងប្រឡំបាត់នេះនៅតាមរៀនបាទថ្ងៃនេះមកថ្ងៃនេះលើមិនដោះគឺបាត់ហើយចូលទៅខ្ញុំថ្ងៃរត់តិចបាត់ចូលតិចខាងនេះទីមួយមួយមួយក៏ហើយថ្ងៃរត់តិចថ្ងៃតិចខ្ញុំក៏មិនថាគេមកអត់ក្រាក់គាត់ថែលើមានបោះសោយខ្វែក៏ពេលរត់តិចអើយខ្ញុំថ្ងៃរត់តិចទីទីហើយនេះយកទៀតរបស់មកដល់ផ្នែកនឹងហើយកាប់ពីផ្នែកនេះមកផ្នែកនេះពីមកផ្នែកមានគ្នាមួយហើយគាត់មានទីនេះហើយតនេះមានមួយខ្លះប៉ាវតាមការគាត់ហើយគាត់ផ្នែកគាត់មានគ្នាណាកោវាកោនេះទីគាត់ត្រូវថ្មីតែស្រីទៅទៅមកយកចូលគ្នាទៅមកក្រៃទីទៀតThank you.
ដល់រូបរាងយ៉ាងរឹងមាំដល់ផ្នែកនិងការពារផ្នែកខាងក្នុងរបស់ក្របផ្នែកនៅខាងមុខផ្នែកមានភ្នាសមួយមួយថ្លាហើយប៉ោងហៅថាកូនណេនៃក្របផ្នែកកូនណេមានលក្ខណៈកោងភាពកោងរបស់កូនណេមាននីតិពុតកម្មរស្មីពន្លឺដែលចាំងចូលផ្នែកឲ្យរួមចូលគ្នានៅលើស្រទាប់រ៉េទីនសរីរវិញ្ញាណមានចក្ខុវិញ្ញាណភ្នែកសតវិញ្ញាណត្រចៀកធានវិញ្ញាណច្រមុះជីវហាវិញ្ញាណដាននិងកាយវិញ្ញាណស្បែកមួយចក្ខុវិញ្ញាណភ្នែកគឺជាស្រីរាងដែលមាននីតិទទួលព័ត៌មានជាង 80% ពីមជ្ឈដ្ឋានខាងក្រៅភ្នែក
ភ្នែកភ្នែកគឺมันអាចមើលឃើញរូបភាពតែឯងបានទេពីព្រោះភ្នែកគ្រាន់តែជាសរីរាង្គដែលចាប់យករងាពលឺហើយបំលែងទៅជាព័ត៌មានរួចបញ្ជូនទៅកាន់ខួរក្បាលហើយខួរក្បាលបកប្រែទៅជាកំហើញ 1.1 ទម្រង់ក្របភ្នែកក្របភ្នែកមានរាងជាស្វាហើយមានអង្កត់ផ្ចិត 2.5 សង់ទីម៉ែត្រហើយស្ថិតនៅក្នុងប្រឡងភ្នែកនៃឆ្អឹងលលាក្បាលក្របភ្នែករបស់មនុស្សមាន3សតុកគឺសតុកក្លេរ៉ូទីតកូរ៉ូអ៊ីតនិងរ៉េទីនកសតុកក្លេរ៉ូទីតកសតុកក្លេរ៉ូទីតគឺជាសតុកក្រាស់គេបង្អស់ដែលមានរាងដែលក្រាស់រឹងស្វិតហើយមានពណ៌សនិងថ្លាក្លេរ៉ូទីតមាននីតិក្លេរ៉ូទីតមាននីតិផ្ដល់រូបរាងយ៉ាងរឹងមាំឲ្យក្របភ្នែកហើយការពារភ្នែកខាងក្នុងនិងក្របភ្នែកនៅខាងមុខនៃភ្នែកមាននេះមួយថាហើយឡើងប៉ោងហើយថាកូនេនៃក្របភ្នែកកូនេនេះមានលក្ខណៈកោងហើយភាពកោងនៃកូនេផ្ដល់នីតិយ៉ាងសំខាន់ដោយពុតកាមរស្មីពន្លឺដែលចាំងចូលភ្នែកឲ្យរួមចូលគ្នានៅលើស្តុបរ៉េទីនអើយស្រីរៀងវិញ្ញាណមាន5គឺចក្ខុវិញ្ញាណសតវិញ្ញាណខេតវិញ្ញាណជីវហាវិញ្ញាណនិងកាយវិញ្ញាណ1ចក្ខុវិញ្ញាណផ្នែកជាស្រីរៀងទទួលព័ត៌មាន 80% ពីមជ្ឈដ្ឋានខាងក្រៅអើយផ្នែកមិនអាចទទួលអើយផ្នែកមិនអាចមើលឃើញរូបភាពតែឯងបានទេពីព្រោះផ្នែកគ្រាន់តែជាស្រីរៀងចាប់យករំញោចរំញោចរស្មីហើយបំលែងទៅជាព័ត៌មានរួចបញ្ជូនទៅកាន់ខួរក្បាលហើយខួរក្បាលអើយបកប្រែជាកំហើញមួយទម្រង់ក្របភ្នែកអើយក្របភ្នែកមានរាងស្វាហើយមានអង្កត់ផ្ចិត 2.5 សង់ទីម៉ែត្រស្ថិតនៅប្រឡោងភ្នែកនៃរលាក្បាលក្របភ្នែកមនុស្សមាន3ប្រភេទគឺស្រទាប់ក្លោរ៉ូទិចអើយកូរ៉ូអ៊ីតនិងណេត្រីតកស្រទាប់ក្លោរ៉ូទិចជាស្រទាប់ខាងក្រៅបងអស់ក្រាស់រឹងហើយស្វិតមានពណ៌សហើយថ្លាក្លោរ៉ូអ៊ីតមាននីតិផ្ដល់រូបរាងយ៉ាងរឹងមាំដល់ភ្នែកនិងការពារផ្នែកខាងក្នុងរបស់ក្របភ្នែកនៅខាងមុខភ្នែកមានភ្នៀវមួយឡើងថ្លាហើយប៉ោងហើយហៅថាកណេនៃក្របភ្នែកកូនឯងមានលក្ខណៈកោងភាពកោងរបស់កូនឯងមាននីតិពុតកម្មរស្មីដែលចាំងចូលភ្នែកឲ្យរួមចូលទៅក្នុងស្រទាប់នៃទីតប្រែស្រីរៀងវិញ្ញាណមាន5គឺចក្ខុវិញ្ញាណសតវិញ្ញាណខេវិញ្ញាណជីវហាវិញ្ញាណនិងកាយវិញ្ញាណមួយចក្ខុវិញ្ញាណផ្នែកគឺជាស្រីរៀងដែលទទួលព័ត៌មានជាង 80% ពីមជ្ឈដ្ឋានខាងក្រៅផ្នែកមិនអាចមើលឃើញរូបភាពបានដែរឯងបានទេព្រោះវាគ្រាន់តែជាស្រីរៀងដែលចាប់យករំញោចពន្លឺដែលបំលែងទៅជាព័ត៌មានហើយបញ្ជូនទៅកាន់ខួរក្បាលឲ្យខួរក្បាលបកប្រែទៅជាកំហើញមួយចំណុចទម្រង់ក្របភ្នែកមានរាងជាស្វាហើយវាមានអង្កត់ផ្ចិត 2.5 សង់ទីម៉ែត្រដែលស្ថិតនៅក្នុងប្រឡងភ្នែកនៃឆ្អឹងលលាក្បាលក្របភ្នែករបស់មនុស្សចែកចេញជា3ស្រទាប់គឺស្រទាប់ក្លេរ៉ូទីតកូរ៉ូអ៊ីតនិងរ៉េទីនក៏ស្រទាប់ក្លេរ៉ូទីតស្រទាប់ក្លេរ៉ូទីតគឺជាស្រទាប់ដែលនៅក្រៅបង្អស់ដែលក្រាស់រឹងស្វិតហើយវាមានពណ៌សថ្លាក្លេរ៉ូទីតគឺមាននីតិ
ទួលផ្ដល់នៅផ្ដល់នៅរូបភាពយ៉ាងរឹងមាំទៅកាន់ក្របភ្នែកហើយការពារផ្នែកខាងក្នុងនៃក្របភ្នែកនៅខាងមុខភ្នែកមានភ្នាសមួយថ្លាឡើងប៉ោងដែលហៅថាកូនេនៃក្របភ្នែកកូនេគឺមានលក្ខណៈកោងហើយលក្ខណៈកោងរបស់កូនេគឺមាននីតិពុតនៅគុណលឺកម្មរស្មីដែលចាស់ចូលភ្នែកឲ្យរួមចូលគ្នានៅលើស្រទាប់ខេរ៉ូទីនដល់មកកូនបានមកសំមុននេះបានមកអានឯងទីអត់ណប់ទីចិត្តហើយយើងមកយើងទីចិត្តទូកូនរត់មកកូនមានតែមានវីដេអូមួយអវង្ការហ្នឹងហើយគេហៅខ្ជិលតែមកគូបខំឲ្យមកហ្នឹងអត់ធ្វើអីខ្លួនឯងធ្វើបានស្រីរៀងវិញ្ញាណស្រីរៀងវិញ្ញាណមាន5គឺអើយចក្ខុវិញ្ញាណសោតវិញ្ញាណខេមវិញ្ញាណជីវហាវិញ្ញាណនិងកាយវិញ្ញាណ1ស្រីអើយចក្ខុវិញ្ញាណផ្នែកជាស្រីរៀងសារ៉ារៀងមកទទួលបានព័ត៌មានជាង 80% ពីមជ្ឈដ្ឋានខាងក្រៅផ្នែកជាផ្នែកមិនអាចមើលឃើញរូបភាពផ្នែកមិនអាចមើលរូបភាពបានទេពីព្រោះផ្នែកជាសារ៉ៃព្រោះផ្នែកគ្រាន់តែជាសារ៉ៃរៀងចាប់យករយរំញោចពន្លឺហើយបំលែងទៅជាព័ត៌មានបញ្ជូនទៅកាន់គ្រូក្បាលហើយគ្រូក្បាលបកប្រែទៅជាគំហើញមួយចំណុចទម្រង់ក្របផ្នែកមានរាងស្វែមានអង្កត់ផ្ចិត 2.5 សង់ទីម៉ែត្រស្ថិតនៅក្នុងប្រឡងផ្នែកនៃឆ្អឹងលលាក្បាលក្របផ្នែកមនុស្សមាន3ប្រភេទគឺមាន3ស្រទាប់គឺស្រទាប់ក្លេរ៉ូទិកស្រទាប់កូរ៉ូអិតស្រទាប់រ៉េទីនកូស្រទាប់ក្លេរ៉ូទិកស្រទាប់កូស្រទាប់ក្លេរ៉ូទិកក្លេរ៉ូទិកជាស្រទាប់ខាងក្រៅរបស់ក្រាស់រឹងស្វិតហើយមានពណ៌សមានពណ៌សហើយថ្លាក្លេរ៉ូទិកមាននាទីផ្ដល់យ៉ាងមាននាទីផ្ដល់រូបរាងយ៉ាងសំខាន់ដល់ផ្នែកនិងការពារផ្នែកខាងក្នុងនៃក្របផ្នែកនៅខាងមុខផ្នែកមានភ្នាសមួយមានភ្នាសមួយថ្លាឡើងប៉ោងហើយថាកូនេនៃក្របផ្នែកកូនេមានលក្ខណៈកោងភាពកោងរបស់កូនេមាននាទីពុតកម្មរស្មីនៃពន្លឺដែលចាំងចូលផ្នែករួមចូលគ្នាឲ្យរួមចូលគ្នានៅលើសតប rating អរគុណច្រើនសម្រាប់អ្នកសូត្រមេរៀនឲ្យហើយក៏អរគុណច្រើនសម្រាប់អ្នកខ្ជិលសូត្រមេរៀនបាទហើយក៏អរគុណច្រើនសម្រាប់អ្នកមករៀនទៀងទាត់ហើយក៏អរគុណច្រើនអ្នកដែរអីទឹកណាគេទឹកណាគេដងឯងទឹកគ្រូឯងហើយឃើញឲ្យខ្ញុំយកបោះចោលឯងអរគុណអ្នកដែលមករៀនទៀងទាត់ក៏អរគុណអ្នកដែលសូត្រមានឲ្យក៏អរគុណអ្នកដែលឈប់ឲ្យមិនសុំច្បាប់មនុស្សដែលឈប់ឲ្យមិនសុំច្បាប់គឺជាមនុស្សប្រភេទម៉េចកូនល្អបំផុតក្នុងជីវិតបាទទៅកន្លែងការងារកន្លែងណាក៏ដោយគឺជួយចិត្តមនុស្សណាដែលឈប់ឲ្យមិនសុំច្បាប់បាទមនុស្សដែលទៅណាមកណាមានច្បាប់ទម្លាប់គេហៅជាមនុស្សដែលល្អលើលោកគ្មានពីរឈប់មិនសុំច្បាប់គឺជាមនុស្សល្អសិស្សល្អបុណ្យល្អអនាគតអាលីខ្លួនឯងបាទសូមលើកក្នុងឧទាហរណ៍រឿងមួយឧទាហរណ៍សីតាគឺជានារីម្នាក់ដែលរៀនឈប់ហើយអត់សុំច្បាប់
អត់សុំច្បាប់ហើយគឺជានារីដ៏ល្អខ្ជូតបាទមួយថ្ងៃឬពីរថ្ងៃឬមួយម៉ោងគេត្រូវមានទម្លាប់មួយក្នុងការសុំច្បាប់ទោះបីជាសុំច្បាប់ត្រូវរំពាត់ត្រូវសម្ដីអកដាក់ក្រោយក៏ត្រូវសុំដែរអូខេបាទវិលមកយើងវិញហើយរាល់ជីវៈទី12យើងបានសិក្សាទៅលើ2មេរៀនយ៉ាងបរិបូរចូលមេរៀនទី3 7 2ចំណុចទៅហើយអញ្ចឹងតើយើងអត់ចេះអីខ្លះអ្នកនរអស់គ្នារៀនឲ្យភ្លេចរលីងអញ្ចឹងអីបាទជោគជ័យហើយអត់តើរៀនឲ្យភ្លេចខ្លាចតើរៀនឲ្យវាចាំទេអត់តើរៀនឲ្យភ្លេចចាំប្រហែលអត់តើខំប្រឹងរៀនឲ្យភ្លេចកូនឯងខ្លាំងហើយបើរៀនឲ្យកូនចាំរហូតកូននឹងឈួតយល់ទេវាឆាប់ពេញ memory អញ្ចឹងបើចាំឲ្យភ្លេចចាំឲ្យភ្លេចកូនខំរៀនឲ្យចាំឲ្យភ្លេចចាំឲ្យភ្លេចចាំឲ្យភ្លេចល្អចាំនៅពេលណាចាំនៅពេលដែលយើងប្រឡងភ្លេចនៅពេលណានៅពេលដែលយើងអត់បានមើលវាយល់អត់កូនកុំចាំរហូតរឿងអីក៏ដោយមកចាំរហូតទេធ្វើភ្លេចវាទៅដល់ពេលវាមានសិកាយើងធ្វើចាំយកគ្រូនិយាយអត់ហើយបើយើងធ្វើចាំលុះត្រាដើម្បីធ្វើចាំបានយើងធ្វើមិនខ្មិចបើយើងខំប្រឹងរៀនទៅអត់អើបងអូនអត់ដែររៀននោះចាំមិនកើតមានតែអូនចេះរហូតមានតែភ្លេចណាស់ចឹងអត់រាជណាអូនណែភ្លេចអត់បាទតាភ្លេចគឺរៀនហើយហើយបងអូនដឹងភ្លេចហើយអូនបាទអូនដឹងភ្លេចដល់ដីសាអូនឯងឡប់រៀនចឹងអត់ឡប់រៀនថាអូអានឹងអញឡប់រៀនណាប៉ុនអញភ្លេចជួបបើយើងអត់ឡប់រៀនយើងដឹងភ្លេចអត់មានតែយើងចេះយល់ទេយល់ទេអធិជនអទូចអញ្ចឹងដើម្បីដឹងភ្លេចដើម្បីខ្លាចទៅញាក់បកែកូនត្រូវតែដឹងភ្លេចយល់ទេកែអូនទៅទីមានឡោមកគ្រូភ្លេចអស់លីងចុយភ្លេចអស់លីងបែរធ្វើម៉េចឪម្លឹកដងទៀតម្លឹកហើយក៏ម្លឹកចាំអស់លីងឈប់ពីរថ្ងៃអស់លីងបាត់អស់លីងចុយភ្លេចបាត់ធ្វើម៉េចឪម្លឹកម្លឹកទៀតម្លឹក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 រហូតដល់ប្រឡប់បាត់ដុបអូនភ្លេចអស់លីងភ្លេចអស់លីងទៅពេលប្រឡងបាននេះទេអេយេអូខេឡៃហ្នឹងអាហ្នឹងឡៃឡៃកូនសិស្សគុំរាល់ឆ្នាំគឺរៀនតែភ្លេចរៀនតែភ្លេចមានតែរៀនឲ្យច្រើនអូនមិនដឹងថាចាំមួយណាដល់ពេលកូនចាប់ដើមប្រឡងណេរ៉ូនអូនឯងចឹងអត់អូនមានណេរ៉ូនប្រមាណហ៎ណេរ៉ូនប្រមាណក្នុងគ្រួក្បាល100បានប៉ុននេះ100,000 1,000 លានបាទក្នុងគ្រូក្បាលយើងមានណេរ៉ូន100,000លានហើយយើងចេះប្រើប្រាស់ប្រភេទណេរ៉ូនអត់អូនចេះប្រើប្រាស់ប្រភេទណេរ៉ូនអត់អូនត្រូវចេះប្រើប្រាស់ប្រភេទណេរ៉ូនអីញៀននំណេរ៉ូនអីទៀតណេរ៉ូនចលកអន្តរណេរ៉ូនអូនចេះប្រើគ្រូក្បាលទេចេះចាញ់បកងកំប៉ងអេកំប៉ងបង្កងអត់មានគ្រូក្បាលប៉ុន្តែលក់បានថ្លៃយល់អត់តាត្រឡប់មករឿងសារីរឿងវិញ្ញាណអញ្ចឹងអង្គ suspend ដាច់ដោយឡែកអេអង្គ suspend គឺជំពុះដាច់ដោយឡែកដោយសាររៀនតែអីគេរៀនតែរុក្ខជាតិត្រូវអត់សុតាអាទូចរុក្ខជាតិអត់អញ្ចឹងអាទូចវាជួយត្រូវចូលក្នុងមេរៀនណា
ទៅចូលមេរៀនឯគេសត្វពួកអទុយគឺជាសត្វសត្វមនុស្សសត្វមនុស្សដែលមានសារធាតុប្រភេទនៃគ្រួក្បាលតើអ្នកនរគ្នាមានសារធាតុប្រភេទអត់មានអត់មានឈួតបាត់ទេចឹងអត់អញ្ចឹងត្រូវតែមានសារធាតុប្រភេទរចនាមានសារធាតុប្រភេទអត់អត់អញ្ចឹងមករចនាអាចចេះមានបំណិនគិតចឹងសារធាតុប្រភេទមានធ្វើគេមានទីទីធ្វើអីតកតមួយបំណិនគិតពិចារណាញៀនបដិទ្ធញៀនសតិបញ្ញាស្មារតីកិរិយាសបាយយ៉ាងអាហ្នឹងសារធាតុប្រភេទនៅក្នុងគ្រួក្បាលនៃគ្រួអីគ្រួធំយល់អត់ហើយនៅគ្រួតំអញ្ចឹងអ្នកនរអគ្នាតើហៀអចេះគ្មានសារធាតុប្រភេទទេចាំមកមកទៅអញ្ចឹងអាទូចគឺមានសារធាតុប្រភេទដោយសារតែគាត់គឺជាសត្វមនុស្សបានអញ្ចឹងសារមនុស្សគឺសិក្សាអំពីតម្រូវប្រសាទហើយលំហូរនៃអាងផ្លូវប្រសាទឆ្លងកាត់ស៊ីណាបឆ្លងកាត់នឺរ៉ូនសពបែបយ៉ាងទៅកាន់គូបាបបកប្រែសពបែបយ៉ាងឥឡូវយើងចូលដល់សម្បកបាទអាអមេរៀនសរីរាង្គនេះគឺជាសម្បកគាត់ណាតួនាទីវាចាប់មកឯងឧមាណាឧទាហរណ៍ទីហោប៉ូលីសគាត់មានតួនាទីចាប់ចោលត្រូវអត់ប៉ុន្តែគាត់គ្រាន់តែធ្វើអង្គហេតុមួយទៅតុលាការដើម្បីតុលាការចោទប្រកាន់ហើយអត់អាហ្នឹងមួយឃើញទេមួយទៀតឧទាហរណ៍អផ្ទះគឺជាសម្បកផ្ទះជាសម្បកមនុស្សទៅនៅខ្ល้ายទៅជាក្រុមគ្រួសារមួយអញ្ចឹងអត់អទៀតឧទាហរណ៍មួយទៀតអឺយើចាំមកគឺសរីរាង្គមានតួនាទីគ្រាន់ចាប់របស់មកប៉ុន្តែបើនឹងរបស់ហ្នឹងជាស្អីទេដូចថាកូនក្មេងហ្នឹងដូចលើកូនក្មេងចាំមកម៉ាក់ម៉ាក់ប៉ាប៉ានេះស្អីគេគាត់បកស្រាយអត់ចេញអញ្ចឹងដល់ពេលអាយុប្រែកូនអាហ្នឹងគឺជារបស់លេងរបស់ខ្លួនឯងជាឡានអញ្ចឹងទៅឃើញទេអាហ្នឹងហើយយោគឺជាគ្រួក្បាលរបស់កូនគាត់អូខេយល់បាទទៅទៀតតោះអូនមើលអញ្ចឹងត្រឡប់មកសរីរាង្គវិញ្ញាណយើងថាមានប៉ុន្មាន5 1 2 3 4 5លើសហើយ6ហើយចឹងទី1គេចាក់ខោទី2ទី3ទី4ទី5ទី6ខ្មោចចឹងយើងសិក្សាទៅលើភ្នែកភ្នែកចឹងអត់មិនសើមិញភ្នែកគឺជាសរីរាង្គសម្រាប់ទទួលព័ត៌មានជាង 80% ពីមជ្ឈដ្ឋានខាងក្រៅភ្នែកមានក្របភ្នែកក្របភ្នែកគឺមានស្ទប់3គឺក្លេរ៉ូទិកបាទស្ទប់ខាងក្រៅក្រាស់រឹងស្វិតពោសចឹងអត់ស្មៃទៀតនៅខាងមុខភ្នែកមានកកណេកណេមានលក្ខណៈម៉េចកូនលក្ខណៈកោរបស់កណេសម្រាប់ពុតកម្មរស្មីពលឺដែលចាំងចូលក្នុងភ្នែកលើស្ទប់រួមចូលគ្នានៅលើស្ទប់រ៉េរ៉េទីនគឺស្ទប់ខាងក្នុងដែលរួមនឹងពលឺបាទបើសិនជាខូចស្ទប់រ៉េទីនតួបងពិការក៏មានបេះបេះដូងហើយអត់អូខេតាឥឡូវយើងចូលដល់ស្ទប់រ៉េទីនបាទយើងដល់ស្ទប់រ៉េទីនស្ទប់កណ្ដាលស្ដៅអូខេកូរ៉េអ៊ីត sorry ស្ទប់កូរ៉េអ៊ីតអ្នកនរគ្នាមើលភ្នែកកម្ៅកម្ៅកម្ៅអត់កូនអត់មើលជំនឿអឺរ៉ុបភ្នែកនេះពោអីពោប្រផេះលឿងពោប្រផេះបៃតងឃើញនេះនេះនេះ
ចឹងឲ្យមើលហើយនេះឃើញទេចឹងខ្មែរយើងឲ្យមើលពោអីគេបាទពោថ្នោតខៀវហ៎ខ្មែរយើងពោថ្នោតខៀវអត់ឲ្យមើលគ្នាមើលចេញខៀវអត់យើងពោថ្នោតប្រផេះយើងអាចពោថ្នោតប្រផេះចឹងអាស៊ីយើងពោថ្នោតប្រផេះមើលមើលជិះឆ្មាពោថ្នោតអីគេលឿងឆ្មាអូនមើលឆ្មាភ្នែកវារៀងលឿងអត់ចឹងវារៀងប្រផេះចឹងរាល់ភ្នែកទៅតាមតំបន់ភ្នែកខ្លះយកប្រផេះបុកខៀវចេញអីចេញខៀវក្រាស់ភ្នែកអានេះពួកជនជាតិណាមិនដឹងទេប៉ុន្តែខ្មែរយើងដឹងប្រផេះអីគេថ្នោតបុកអីគេប្រផេះមើលគ្នាយើងថ្នោតប្រផេះអត់មើលទៅវិញមកមើលថ្លាអត់កូនមើលថ្លាអត់អាថ្លាស្ដើងហ្នឹងស្ទប់កូរ៉េអ៊ីតឯងចាប់អាប់ថ្នោតបៃតងនេះមកយើអូនមើលអាមេរិកថ្នោតគូមានអារម្មណ៍ថាវាថ្នោតលឿងអូនថ្ងៃណាមួយអូនឆែកលើ Google មើលអឺឆែកមើលឃើញពោខុសគ្នាឡើយសាក់ឆែកមើលតើឥឡូវត្រឡប់មកយើងចឹងស្ទប់កូរ៉េជាស្ទប់ដែលសម្បូរសរសៃឈាមនិងពោថ្នោតចាស់ពោថ្នោតចាស់ហ្នឹងគឺវាបូកជាមួយខៀវបូកមួយប្រភេទបូកមួយបៃតងហ្នឹងសរសៃភ្នែកណាចង់អូនមើលក្មេងកើតមកមានអូនមើលភ្នែកពូម៉ាក់យើងមើលមានសរសៃឈាមអត់អានេះចាប់ដើមមានដោយសារមើលទូរស័ព្ទច្រើនពេកដូចខ្លែនអាហ្នឹងគឺក្លេរតិចវាខូចអូនមើលភ្នែកយើងពោមានសរសៃឈាមអត់មានប៉ុន្តែបើក្មេងគឺអត់ឃើញឲ្យសរស្លេតមើលជឿអត់មកមើលសរសៃឈាមឃើញដោយសារវាប្រើភ្នែកខ្លាំងអឺចឹងណាគេដែលមើលទូរស័ព្ទច្រើនគឺមានឡើងហ្មងយល់អត់បាទមើលហើយហើយបាទឈប់ស្ដៅថាម៉េចអត់មានសរសៃឈាមទេកាត់សរសៃឈាមខ្វាក់ភ្នែកងាប់អាហ្នឹងទៅតបខាងក្រៅហ្នឹងទៅតបក្លេរតិចមានទៅតបសរសៃឈាមណាទៅតបខាងក្រៅមានទៅតបសរសៃឈាមណាកូនអត់មានទេមានតែកនេពុតកម្មតែសម័យពលលើចឹងមានសរសៃឈាមណាអត់មានទេតោះសរសៃទី2នេះបានមានសរសៃឈាមបានអាហ្នឹងគ្រាន់តែជាភ្នាមួយសម្រាប់ការពៀភ្នែកតាបាទដល់ពេលដែលយូរទៅវាខូចអាហ្នឹងវាស្ដើងគេបកវាយល់ទេដល់ពេលយើងឡើងក្រាស់យូរចាស់ចាស់តែបកភ្នែកគេបកអាក្លេរ៉ូទិកហ្នឹងហើយបាទខាងលើនេះក្លេរ៉ូទិកមានបកក្លេរ៉ូទិកខាងលើនេះក្លេរ៉ូទិកទៀតហ្នឹងហើយតោះទៅទៀតស្ដើងមិនមើលឃើញពួរនឹងទៅថ្លាសតប់ក្លេរ៉ូទិកមិនថ្លាថ្លាឲ្យស្ដើងក្រាស់ពោះស្វកពោះសអញ្ចឹងអត់យើងកេះវាទៅវាមើលច្បាស់ប៉ុន្តែហាមធ្វើការងារធ្ងន់យល់ហើយមើល15មួយនាទីអូនភ្លេចភ្នែកម្ដងដើម្បីឲ្យចេញទឹកភ្នែកដើម្បីលាងភ្នែកឲ្យស្អាតយល់បន្តទៀតពោះថ្នោតចាស់អូនមើលសរសៃឈាមមានទីដូចម្ដេចសរសៃឈាមអូនក៏ដឹងស្រាប់សរសៃឈាមគឺដឹកនាំសារធាតុចិញ្ចឹមហើយអឺខ្វះមួយគុណមានន័យដឹកនាំសារធាតុចិញ្ចឹមនិងអុកស៊ីសែនពីអុកស៊ីសែនបាទនិងអុកស៊ីសែនទៅផ្គត់ផ្គង់សតបរ៉េទីនផ្គត់ផ្គង់សតបរ៉េទីនហេតុអីទៅផ្គត់ផ្គង់សតបរ៉េទីនដោយសារសតបរ៉េទីនគឺសតបខាងក្នុងហើយក៏ជាសតបដែលរស់ក្នុងពលឺបើអត់ទៅផ្គត់ផ្គង់ទេអត់បានពលឺយកមកបញ្ចេញទេចាំមើលអញ្ចឹងវិមានទីដឹកនាំសារធាតុចិញ្ចឹមបាទទៅគុតគងសតបរ៉េទីនមួយទៀតរក្សាលំនឹងសីតុណ្ហភាពក្នុងភ្នែកបាទបើមានសារធាតុចិញ្ចឹមគឺរក្សាបានឯកូនមានសារធាតុចិញ្ចឹមគឺរក្សាលំនឹងបានអូនមើលជួនកាលអូនប្រើខ្លាំងភ្នែកខ្លាំងពេកណាអូនក្តៅហ៎ក្តៅ
ើហើយកូនចាប់ដាំបិទភ្នែកមិនទូមកវាត្រជាក់វិញហើយដោយសារអីដោយសារអូនមានសារធាតុចិញ្ចឹមបញ្ជូនទៅគ្រប់គ្រាន់ពេលដែលអូនប្រើវាខ្លាំងសារធាតុចិញ្ចឹមយើងអត់គ្រប់គ្រាន់ទេអញ្ចឹងគេឲ្យញ៉ាំវីតាមីន A បានច្រើនណាបាទវីតាមីន A នឹងជាតិពោអីគេផ្លែសេដាទុំបាទសេដាទុំផ្លែល្មុតអ្នកនរអគ្នាយើងលេងហូបផ្លែល្មុតល្មុតល្អកូនណាល្មុតគឺជាផ្លែឈើខ្មែរដែលជួយក្រពះបាទជួយក្រពះបាទស្អីក៏ក្តៅដែរអត់ទេផ្លែល្មុតមកវិញហូបឈើមបាទស្អីតើហូបច្រើនមានបញ្ហាអីកូនជួយក្រពះតើហូបអីគឺតើច្រើនហួសហេតុគឺវាមានបញ្ហាហើយប្រៀបបានដូចជាតាមានស្នេហាច្រើនចឹងក៏មានបញ្ហាដែរបាទតើពេលណាត់គ្នាអាតែភ្លើងបុកគ្នាផាំងអាហ្នឹងឯងឃើញច្រើនចឹងមកគេថាត្រូវតែមួយទល់មួយមិនព្រួយកើតអេតជាតិពោធិ៍ត្នោតចាស់មាននីតិបង្ការកែជះត្រឡប់វិញនៃពន្លឺក្របភ្នែកបាទបើមានជាតិពោធិ៍ត្នោតចាស់ទេពេលពន្លឺចូលមកខ្លាំងពោធិ៍ភ្នែកយើងមានបញ្ហាអាចនឹងខ្វាក់យល់ទេមានស្តប់ខាងក្នុងនោះគឺមានបញ្ហាសូមបន្តទៀតអង្គសីយេជាសាច់ដុំរលីងដែលស្ថិតនៅជុំវិញភ្នែកសាច់ដុំរលីងមាន6ដុំមកខាង6មកខាង6អញ្ចឹងបានថាជិះមកទូចេះឡើងសាច់ដុំហ្នឹងណោះសាច់ដុំភ្នែកយើងវិលក្របភ្នែកបានណាកូនហើយបានអូនវិលបានបាទគឺដោយសារមានអាអង្គសិរីយេសាច់ដុំដែលស្ថិតនៅជុំវិញក្របភ្នែកហ្នឹងគឺអាចវិលបានយល់ទេកែវភ្នែកតភ្ជាប់ជាមួយនឹងអង្គសិរីយេដោយសរសៃចំណងយើងមានសរសៃចំណងជាប់ជាមួយកែវភ្នែកអញ្ចឹងអាសាច់ដុំរលីងហ្នឹងជាប់មួយកែវភ្នែកដោយសរសៃចំណងអាសាច់ចំណងហ្នឹងដែលធ្វើឲ្យយើងវិលក្របភ្នែកបានបើមិនយើងវិលបានវិញយើងពិបាកយើងអាចចាក់ខ្សែកោងបានឧមាថាគ្រូគឺជាទូចគ្រូបាយចេះប៉ុន្តែគ្រូដៀងហ្មងសេលីនអូគេពងធ្វើអីគេហ្នឹងពងជួអាចហើយតោះមកគ្រូចាប់ដើមដៀងហ្អក្តីអាក្តីឯងពងធ្វើអីហើយគេពងធ្វើមើលទូរស័ព្ទតែប៉ុតគ្រូបាយទេប៉ុន្តែគ្រូដឹងអាក្តីពងលេងទូរស័ព្ទដោយសារគ្រូមានភ្នែកគ្រូបង្វិលបានប៉ុន្តែមើលអត់ច្បាស់ទេយល់ទេដោយសារវងទៅវិចិត្របានចាំមន្ទីរនារីបកកែគឺជឿអត់ស្អីគេចឹងចង់មើលគេចង់មើលគេបើលើអញ្ចឹងមើលប៉ុន្តែលក្ខណៈធ្វើឲ្យដូចញ៉ែជិះស្អីគេអើចង់មើលឈឺទេប៉ុន្តែលៀនណាស់ចឹងចង់មើលអីគេអាក្តីសិនណាបានធ្វើអីណាងងោចេះហើយចង់ជឿចង់នារីនារីយើងអើដាលីនចឹងបកកែមកដាលីនស្ដាយដាលីនយេមកគួរបាច់មើលអីមើលចំមកអង្ដាលីនកពូលអូនឯងនិយាយទៅអូយគឺទៅអូយខ្ញុំចង់មើលខ្ញុំពិតខ្ញុំ This is
ម៉ៃអាកំបានខ្ញុំតាប្រាប់ដាលីនប៉ុណ្ណឹងមកក៏ទៅមុខទៀតតាអាហ្នឹងអង្គសិយាអញ្ចឹងមែនអង្គសិយាគឺជាដូចជាឆ្នាំចៃភាក់អូនឯងប្រឡងចែហ្នឹងគេសួរថាអ្វីជាអង្គសិយាឲ្យចៃភាក់ខ្លួនឯងទីងរលលឹងសេះអត់ចាញ់សេះចាញ់សេះសេះអស់លិញតាអង្គសិយាសេះគេអង្គសិយាគិតដល់ម៉ោងមានបានសេះណាចៃភាក់បាននិទេសបែហ្នឹងសម័យខែមខែមសីហាហើយខំសៅនេះបាននិទេស A3 នាក់ហ្នឹងហើយអ្វីដែលគ្រូសង្ឃឹមគឺ4នាក់ហ្នឹងគ្រូដឹងដៅនិទេស A ទាំង4ហ្នឹងហើយប៉ុន្តែដល់ពេលភ័ក្រភ័ន្ធហ្នឹងហើយគាត់ភ័ន្ធអញ្ចឹងសំណួរចេះណាអ្វីជាអង្គសិយាគាត់ថាអង្គសិយាគឺជាសាច់ដុំដែលជុំវិញភ្នែកហ្នឹងបាទទូពេញបាត់ហើយគាត់សរសេរអត់ចេញសេះតែប៉ុណ្ណឹងគាត់សេះអត់ចេញប៉ុន្តែគាត់ចេះគាត់នឹកឃើញពេលគាត់គាត់នឹកឃើញយល់ទេមានតែមិនបានរលឹករលឹកតិចពេកអ្វីដែលអូននឹកអត់ឃើញពេលដែលកំពុងធ្វើការអីមួយមកពីកូនរលឹកតិចពេកកូនមិនចាំអត់ចេះសម័យគិតចាប៉ែមួយហ្នឹងហ៎ឆ្លប់ជប់លេងណាអូចាប់ដល់គាត់អឺអាសិកាគេចាប់ដល់គាត់ចាំមួយនឹងជប់នឹងលេងណាវិញអូ10ឆ្នាំមុនអញ្ជប់វានៅក្នុងប្រដីពោះឃើញហ៎តែប្រកូនឆ្លប់ជប់ហ៎ឆ្លប់ជប់ម្ដងប៉ិនគ្រូក្បាលចាប់ជាប់គ្រូក្បាលយើងសាហាវអញ្ចឹងប៉ុន្តែអូនប្របាក់អីប្របាក់ក្នុងការទាញទាញវាយកមកវិញទាញអីគេទាញក្នុងការប្រើប្រាស់ហើយបានប្របាក់ទាញដោយសារកូនស្ទើរក្នុងការរំលឹកដោយអតាអញ្ចឹងគាត់អត់សូវរំលឹកមេរៀនហ្នឹងការទាញគាត់មកប្របាក់ប៉ុន្តែគាត់អត់ចេះទេគាត់ចាំនឹងគ្រូក្បាលបងកូនអារីវីយូនឹងវាតិចទីគ្រូក្បាលគឺអញ្ចឹងរៀនម្ដងចាំមកជីវិតចាំប៉ុន្តែពិបាកមួយនៅហោបទីសាមិចទាញវាយកមកប្រើប្រាស់បានអាហ្នឹងហើយគេហៅប្របាក់យកគុញយានមានរបស់ទៅស៊ីប៉ុន្តែមិនធ្វើម៉េចដើម្បីបានស៊ីយើងហៅផ្លូវទៅយកវាឲ្យស៊ីបានថាអត់ដូចយើងរៀនចឹងហ៎ទាំងអស់ហ្នឹងអូនរៀនបានទាំងអស់ចាំបានទាំងអស់ប៉ុន្តែអ្វីដែលសំខាន់កូនពិបាកយកមកប្រើប្រាស់ធ្វើម៉េចបានប្រើប្រាស់បានត្រូវតែរំលឹកហើយអារំលឹកហ្នឹងគ្រូនិយាយទៅដែរទៅដែរដែរសើច្បងយើងអត់ចាំទេអ្នកនរគ្នាទាំងយើងទាំងគេទាំងឯងហ្នឹងថា15នាទីត្រូវតែរំលឹកដើរក៏រំលឹកដេកក៏រំលឹកមុននឹងដេកក៏រំលឹកដែរហើយជីវវិជាងាយចាំងាយចេះបំផុតនៅពេលដែលយើងរំលឹក every day review every day ហើយបើយើងអត់រំលឹកទេកុំសង្ឃឹមថាខ្លួនឯងពូកែនិយាយចំហ្មងកុំសង្ឃឹមថាគ្រូក្បាលខ្លួនឯងអង្គុយដូចអាក្ដីចឹងអត់រៀនមករៀនធ្វើវិញគាត់អង្គុយទីញូចាំបច្ចុប្បន្នយល់ទៅរីសូរីសូរីប៉ណ្ណងៃព្រៃអលីដែរហ្មងចារ៉ាបលាដែរចុះទៅទៅទៅប្រាប់ខាញ់ប្រាប់ខ្វល់សំខាន់អញបកែទីញចាំទីញ2នាទីចាំប្រិលអញអត់មានមកទឹកបាទសាអត់មានមកទឹកមើលបងឃើញគ្រូរត់បាត់ឡើយតើអ្នកខ្លះនឹងមិនសាគ្រូអ៊ីចឹងទេតែសាវារត់ឲ្យរួចពួកបាទថារត់ទៅណាគឺណាហៅឡូអូនឯងខ្ជិលឲ្យលួយទៀតហើយអត់ជេរនេះទេតែជេរណោះវារត់រួចបើរត់រួចវារត់រួចបាត់ទៀតហើយបាទយំហ៊ីហ៊ីទៀតឡងតាទៅទៀតកូនបស័យភ្នែកអើយោបស័យភ្នែកស្អាតណាបាទបើស្អីណេកយោ attractive ណា charming girl អីគេ charming girl អូនពាក charming girl មានន័យមិនគុណទៀងមកណាទៀងអរំភពភពមកមែន pretty girl ទេ pretty girl គាត់ថាសំងាញ់ធម្មតាទេសិកាធម្មតាស្អាតធម្មតាប៉ុន្តែយោវិញ charming គាត់ឃើញភ្លាមពេញបេះដូងទៅភ្លុតចុះអូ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 អ
នេះអារ៉ាឆាំមិញគេបាទឆាំមិញគេទាញហ្មងទាញសលសោះទាញយកមកហ្មងហ៎បានឆាំមិញគេថាពាក្យហ្នឹងគឺនារីហ្នឹងគាត់ឃើញមានអាក្តីហៀសបោក៏ខ្លាក់ហ្មងអូខេអានឹងឆាមីងើតទៀងយំមកកៅភ្នែកគឺឡងខ្មៅរលងមូលអញ្ចើមគេដងធ្នូសក់គេឡើងប្រវែងដល់កំប៉េះគូតដងខ្លួនគេស្រលូនដោយអសអេសមុខគេឡើងមូលខ្លំដោយតួតារាកូរ៉េបាទរៀមស្លីមរបស់គេឡើងលយអានឹងហើយឆាមីងើហើយបាទអញ្ចឹងកៅភ្នែកបសៃភ្នែកគឺលែងពោខ្មៅហ្នឹងអើមើលបសៃភ្នែកគឺមានកម្មនំតះខ្សាប់អីអូនេះកែអូនេះបសៃភ្នែកនេះអានេះគេហៅបសៃភ្នែកនេះឡែងនេះអានេះកូនក្រមុំរុំបសៃភ្នែកស្ដាប់អានេះរុំបសៃភ្នែកនេះហើយអាបសៃភ្នែកហ្នឹងមិនវាមកខៃវាលក្ខណៈជាកម្មនំតះស្គាល់កម្មកងអត់ដូចកម្មបាញ់ឆ្លិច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 ដែរឃើញអត់បាទហើយអូនសង្កេតមើលភ្នែកពួកអត់មើលគ្នាទៅវិញមើលមើលគឺអាបសៃភ្នែកនេះវាដូចជាកម្មរន្ទះអញ្ចឹងហើយបើអត់កម្មរន្ទះអញ្ចឹងវាចាប់ពន្លឺអត់បានទេវាអត់ចាប់ពន្លឺបានណាមានថាវាអត់អាចអីគេនេះតម្រូវបរិមាណពន្លឺបានទេតោះវាជាកម្មរន្ទះបាទបីសាយកម្មរន្ទះវាចឹងអញ្ចឹងហ្មងណានេះស្ទាយវាអញ្ចឹងហ្មងវាចូលតាមកម្មរន្ទះអញ្ចឹងអញ្ចឹងវាតម្រូវពន្លឺបានល្អហើយបើសិនជាអត់មានកម្មរន្ទះដែរល្អទេស្អាតកូនមើលផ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 លណងាយអាបសៃភ្នែកតាក់តងមួយផលផលហ្នឹងគឺណងាយព្រោះបសៃភ្នែកគប់គងរុនបសៃភ្នែកយល់អត់អញ្ចឹងលើមើលល្អមិនល្អហើយអូនសាក់មើលមើលសាក់មើលភ្នែកគ្នាទៅវិញមើលមើលណងាយល្អហ្នឹងអាកាមរន្ទះលេងបានល្អលេងបាន smooth វាទៅជិះឆេចឆេចឆេចទៅដូចយ៉ាអឺអូនដាក់ឯងក្នុងទឹកហិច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 នឹងមិនសៃភ្នែកហ្នឹងសៃភ្នែកបញ្ជូនពលឺឲ្យគ្រប់គ្រាន់សាច់ដុំមិនអាចបង្កើតបានឲ្យល្អអាហ្នឹងហើយបាទយល់ហើយរុនមិនសៃភ្នែកមិនអាចទប់ទល់ពលឺខ្លាំងខ្សោយបានបាទតិចទៀតយើងដល់អារុនមិនសៃភ្នែកនេះអញ្ចឹងបសៃភ្នែកស្ថិតនៅខាងផ្នែកខាងមុខមុខមិនមុខនៅខាងក្រៅទេខាងមុខផ្សេងខាងក្រៅផ្សេងយល់អត់ខាងក្រៅវាលើខាងមុខទៅទៀតអញ្ចឹងខាងមុខនៃភ្នែកប៉ុន្តែមិននៅស្ដោក្លេនតិចទេវានៅខាងមុខភ្នែកឃើញកម្អៅកម្អៅអត់ពោធិ៍ត្រោចចាស់ចំណាមើលអត់ថាមានពោធិ៍ត្រោចចាស់នឹងហាក់ប្រស័យភ្នែកហើយហើយវាលក្ខណៈជាកម្មរន្ទះកម្មរន្ទះមិន smooth យូរតែម្ដងណាវាគេហៅថា virus យល់ទេពួកនេះអាចហៅអង់គ្លេសយូរអត់ចេះស្ដីវា virus វា smooth ទេយល់អត់យល់ទេវា smooth បើ smooth វាស្មើគ្នាអានេះវាលក្ខណៈជាសរសៃកម្មរន្ទះយល់អត់មើលកម្មកង់មើលទៅអត់ណាគេជីម៉ូតូកម្មរន្ទះខ្លះបាទយ៉ាងរន្ទះបាញ់ដកចាំបាទមានតែនីពួកកម្មរន្ទះវាកាលណាពេលដែលរន្ទះវាមិនសហការគ្នាជាមួយនឹងអីគេអើរន្ទះមើលតែរន្ទះជាងវាបាញ់ទៅវិញមកវិញមកបាទពេលដែលភ្លៀងកំទៅខ្លួនពួកអីអន្តែបដារកគ្នាវាហើយអានេះជាការពិតគុណណាបាទមនុស្សយើងគឺជាពលដក
ឯរន្ទះគឺជាពោលបូកអញ្ចឹងពោដកស្នែពោលបូកយល់អត់ណែឃើញគោអីបាទយើងពោដករន្ទះពោលបូកហើយធម្មតាអាបូកដោមិនត្រូវនៅគ្នាដាក់ផាំងឌឹងតើទៅទៀតចាំអ្វីដែលសំខាន់នៅក្នុងនេះអង្គសួរច័ន្ទប្រស័យភ្នែកស្ថិតនៅផ្នែកខាងមុខហើយមានពោដែលមានពោអាកម្មៅកម្មៅយើងហ្នឹងណាអាពោកម្មៅកម្មៅហ្នឹងវាអាចទៅជាពោថ្នោតពោប្រភេទពោបៃតងអញ្ចឹងទៅយល់ទេបាទនៅស្រុកគេគេអាចពោខៀវខ្ចីថ្លាអញ្ចឹងណាយល់ទេអឺអាអញ្ចឹងបាទកុំដាក់ស្នែគេអត់ប្រយោជន៍ទេកូនបាទមាននាទីតម្រូវបរិមាណពន្លឺដែលចាំងចូលក្នុងភ្នែកអូខេហើយមួយទៀតអាអត់តមើលអាណាប់មានជាតិពណ៌ហ្នឹងអាហ្នឹងប្រស័យភ្នែកហើយស្ថិតនៅក្នុងស្រទាប់កូរ៉េហ្នឹងផ្ដល់ពណ៌ color have color red brown yellow blue green មានពេញអត់មានពេញអាអឺចោលនៅពេញកូននៅពេញហ្នឹងនៅដល់នេះជិតពោពេញហ្នឹងអូឥឡូវពោពេញឥឡូវគ្រូអានពេញហីអានពេញហីប្រហែលខែមុនគ្រូពេញលោតឥឡូវអានពេញហ្នឹងតាទៅទៀតយល់ហើយណាបាទចាំអូនមើលស្រីភ្នែកអ្វីដែលមានជិតពោហ្នឹងស្រីភ្នែកហើយហើយស្រីភ្នែកផ្ដល់ពោឲ្យភ្នែកដូចជាពោថ្នោតពោប្រភេទពោបៃតងថ្នោតខៀវថ្នោតប្រភេទថ្នោតបៃតងថ្នោតភីងថ្នោតយេឡូថ្នោតរ៉េតថ្នោតអីចឹងទៅស្រេចចិត្តថ្នោតប្រអិនចឹងក៏បានដែរអូខេនៅចំកដាលនេះនៅចំកដាលនៅចំកដាលគឺជាអីកូនរុនប្រស័យភ្នែកអនរុនប្រស័យភ្នែកគឺជាផ្នែកចំកដាលបាទថាត់នៅចំកណ្ដាលនៃប្រស័យភ្នែកមានរុនចំហមួយហៅថារុនប្រស័យភ្នែកអមរុនប្រស័យភ្នែកពិសេសមែនតើជាបត់បែនអូតូតែម្ដងរុនប្រស័យភ្នែកគឺជាចលនាអឆន្ទៈយើងមិនបញ្ជាវាទេចាំណាដូចបេះដូងអញ្ចឹងអាហ្នឹងឃើញនិយាយថាគួរឲ្យរាប់អីគេចលនាអឆន្ទៈមានឯខ្លះមានបេះដូងមានដង្ហើមមានរុនប្រស័យភ្នែករុនប្រស័យភ្នែកអមរនេះគឺជាពលឺយ៉ាងម៉េចពលឺសតុននៅពេលតែពលឺសតុនរុនប្រស័យភ្នែកបាទចាប់ដើមរីកធំពេលនោះពន្លឺក៏ចូលទៅក្នុងភ្នែកដោយបានច្រើននៅពេលដែលពន្លឺខ្លាំងរុនប្រស័យភ្នែករួមតូចពន្លឺមិនអាចចូលទៅក្នុងភ្នែកបានច្រើនទេបានតែតូចឧទាហរណ៍នៅពេលបងក្តីបានណាត់ហាន់នីរបស់គេចូលទៅក្នុង Power Cafe នៅក្នុងម៉ាស៊ីនជជែកមួយដ៏ជ្រឹបគេក៏បានចាប់រូបហាន់នីរបស់គេចូលទៅក្នុងភ្នែកយ៉ាងច្រើនដើម្បីត្រៀមទុកនៅពេលដែលមិនបានជួបគ្នារំលឹកនៅក្នុងភ្នែកប៉ុន្តែពេលអាមួយទៀតអាស្រីមួយទៀតគេណាត់គ្នាទៅកដាវាលខាងក្រៅបាទវាក្តៅក្តៅចឹងនឹងរុនប្រស័យភ្នែករបស់គេក៏រួមទូចមើលអត់ឃើញដល់ស្អាតចាប់អារម្មណ៍គ្រាន់ជាកង់សកួរខោយក្តៅខោតោះត្រឡប់មកវិញមករឿងរបស់យើងអញ្ចឹងបើសិនជាពលឺស្រទុនចាំឥឡូវស្រទុនហ្នឹងអូនកំពុងតែស្រទុនស្រទុនដោយសារឃើញសម្រស់គ្រូទេបាទស្រទុនចឹងអត់ស្រាប់ពលឺចូលក្នុងភ្នែកបានច្រើនអូនបើកតិចតិចក៏ឃើញដែរតិចតិចក៏ឃើញអឺ
ប៉ុន្មានឃើញសិកែអត់វិញសិកែអត់ឃើញយោឃើញយោច្បាស់ជាងគេដោយសារសិយោឆាមីងើលចឹងច្បាស់អត់កូនច្បាស់អត់ច្បាស់ចឹងពលិជោបានច្រើនឃើញទេសុទុនត្រជាក់ពលិតិចគឺពលិជោក្នុងភ្នែកបានច្រើនប៉ុន្តែបើក្ដៅអូនតែឃើញក្ដៅយើងភ្នែកយើងភំភំចឹងបើអត់ចង់រួចទេថាដល់វាក្ដៅពេកចឹងបសៃភ្នែករួអីគេវារួមតូចយើងបើភ្នែកអ៊ីវនឹងបសៃរួមតូចចឹងពលិជោអត់បានទេចូលតិចតួចតាចឹងរុនបសៃភ្នែកអនុញ្ញាតឲ្យពលិជោក្នុងភ្នែកការចូលរបស់វាអាស្រ័យទៅលើដូចគ្រូនិយាយមិញហ្នឹងរុនបសៃនេះជាសាច់ដុំដែលធ្វើឲ្យរុនបសៃភ្នែករីកធំឬរួមតូចរីកធំនៅពេលណានៅពេលដែលពលិស្រទន់ចូលបានពលិបានច្រើនរួមតូចនៅពេលណានៅពេលដែលពលិខ្លាំងអូខេឥឡូវលោកគ្រូបង្រួមឡើងវិញតោះគ្រូបង្រួមឡើងវិញសង្ខេបឲ្យឡើងវិញនៅក្នុងសតបរេទីនហ្នឹងចាំរុនបសៃភ្នែកសឹងមាញ់ទីងចាំឯងបងវាជាសាច់ដុំដែលកាត់ចេញពីហើយវាគឺជាសាច់ដុំរលេងដែលធ្វើឲ្យប្រសិរុនប្រសិរុនតូចឬរុនធំអាហ្នឹងហើយបើវារុនតូចនៅពេលណារុនធំនៅពេលណារុនតូចនៅពេលដែលពលឺសតុនរុនធំនៅពេលបាទពលឺខ្លាំងហើយតែសតុនគឺពលឺចូលភ្នែកបានច្រើនហើយបើខ្លាំងពលឺចូលភ្នែកបានតិចអមើលសតុបកូរ៉េអេតគូសង្ខេបអស់សតុបកូរ៉េអេតសតុបកូរ៉េអេតមានអីខ្លះបាទមានអីខ្លះដងឡើយមានសរសៃឈាមបាទមានអីខ្លះសរសៃឈាមសមាធិវាជាតិអីគេជាតិពោថ្នោតចាស់បាទមានអីទៀតអីអស់មានអង្គសរីរ៍យេបាទអង្គសីលីយេបាទមានអីទៀតប្រសៃភ្នែកមានអីទៀតរុនប្រស្រ័យមានអីទៀតបាទចេះប៉ុណ្ណឹងគឺចេះគុនចេះប៉ុណ្ណឹងគឺចេះបាទទទួលកូរ៉េមានសរសៃឈាមសរសៃឈាមមានអទីដឹកនាំសាធិចិញ្ចឹមនិងអុកស៊ីសែនទៅពុតគង់ទទួលប្រេរេទីនជាតិពោថ្នោតចាស់មានអទីការពៀការបង្ការការជះរលាប់នៃពលឺបានអង្គសីយេគឺជាសាច់ដុំរលេងដែលនៅជុំវិញភ្នែកប្រសិយភ្នែកថានៅផ្នែកខាងមុខនៃភ្នែកដែលជាផ្នែកមួយមានពណ៌យល់ទេនៅក្នុងនៅចំកណ្ដាលនៃប្រសិយភ្នែកមានរន្ធចំហមួយហៅថារន្ធប្រសិយភ្នែករន្ធប្រសិយភ្នែកជាសាច់ដុំដែលអាចឲ្យពលឺចូលបាទមកទៀតអាចរិចរួមតាមនឹងទៅទៀតរុនប្រសិយភ្នែកនៅពេលដែលពលឺស្រទន់ប្រសិយភ្នែករិចធំអាចឲ្យពលឺចូលបានច្រើននៅពេលដែលពលឺខ្លាំងរុនប្រសិយភ្នែករួមតូចអាចឲ្យពលឺចូលបានតិចយល់
ជាតិពមានសារៈប្រយោជន៍អីជាតិពនៅក្នុងប្រស័យភ្នែកឬនៅក្នុងសន្តិកូរ៉េកូរ៉េហ្នឹងគឺដើម្បីអីដើម្បីឲ្យផ្ដល់ភ្នែកអីផ្ដល់ភ្នែកមានពោអីអាចពោថ្នោតប្រភេទអាចពោថ្នោតខៀវអាចពោថ្នោតបៃតងអាចពោថ្នោតកាច់ក្រហមអាស្រ័យទៅលើទៅនឹងតំបន់ងាយចំពោះសិនអូខេមនុស្សយើងនៅអាស៊ីភាគច្រើនគឺពោប្រភេទថ្នោតប្រភេទបាទល្អបាទអញ្ចឹងអូនណាពោប្រភេទល្អពោប្រភេទល្អពេលពោថ្នោតចាស់ល្អជាតិពោមេឡានីនច្រើនគឺល្អចាំអូខេថ្ងៃនេះបញ្ចប់តែប៉ុណ្្នឹងបាទសង្ឃឹមថាអ្នកនរគ្នានឹងជោគជ័យក្នុងការសិក្សាសូមព្យាយាមកុំឈប់តាប៉ប៉កូននេះនឹងធ្វើកើមៗ